ពេលហ្នឹងមិនស្អាតចូលខ្ញុំប្រកបណាខ្ញុំក៏ខ្ញុំចាប់ដើមខ្ញុំចូលវាថ្មីដើមមកស្វែងទេចាំពេលវាឡើងនេះហើយខ្ញុំមកហើយមានរឿងទៅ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 មកមកមកវាទៀតទៅទៅរកអាមុននៅអត់ដៃមកថ្មីវាងាយបាញ់ណាI'm going to go to the next one.